Okay. Close up, y'all. That's a close up on you, eh? That's some close up, man. Really close. Why are you in the escalator? What the hell are you doing? Shit. Why are you in the escalator? What the hell are you doing? Shit.
្រោយទៅបណ្ដោយទៅទៅដាក់ឡានវាបបាក់ដាក់ឡានយើងទៀតអេវ៉ាន់យើងទៅប៉ុណ្ណាទេសាប់ខ្មែរจ๊ะมาเด้อเด้อติ๊ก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 กิโลนะปันหลานนี่ไม่ๆๆจ๋าจ๋าทําตังค์นะตัวมาเจอเนี่ยI'm going to go to the hospital.
ទេវាឥឡូវនេះវាដាក់អាស្អីទៀតគាត់តែកាច់សោទីក្រុងឡើងវិញមិនឥឡូវចេះគឺសំងំទៅយ៉ាបាយបាទចាំយើងក្រុងនំពេញរបស់អាចទៅអានេះស្ដាប់បានអរស្គាល់ពេញទីក្រុងភ្នំពេញណាក៏ខ្មែរប៉ុណ្ណឹងអស់ហើយមកយកអត់យកមួយអត់ទេប៉ុណ្ណឹងមកណៃណៃហូមបាត់ឡាបាត់ឡាអូខេតែចាញ់ញ៉ាំញ៉ាំមិនតែណៃស្គីយកចុះយកចាក់យកចុះចុះណាយើងក៏ទៅយកខ្មែងមួយយកមួយខ្មែងនោះមកទៅចាស់វិញអើយចង់ចុះត្រាគាត់ចាប់ចុះលើប្រវាយខ្មែរទៅវិញអើយជុំមានណាវិញគាត់ជិះទៅគូស្មានចាំគាត់ស្មានឯងគាត់ទៅចាប់ស្មានដល់ស្រីទេចូលមកហៅអីចាំមកបងគួយបាទចិត្តណាស់បាទស្ទះនេះទៀតបាទបាទនេះបាក់ដាក់នឹងកូនទៅដាក់អានោះអានោះខាងនេះនេះចូលទៅលើបាទបាទយើងទៀតមកដល់ទៅលើមកបាទទៀតញ៉ាំញ៉ាំបាញ់ទៅលើអានេះអានណាមកបាទតាមទៅមកណាក់ទៅទៅចូលសួរខោបើចាំទៅដល់ទៅបាយយើងចាំដល់ទៅបាយyou